ទេនសមយេនពុទ្ធោបកវេភកេសោវិហរតេសំសមារគិរេភេសកលាវនេមិគតិយេទេនខោបណៈសមយេនភិក្ខោកោគណតេបាសាទេសសិទ្ធកំបតតោវណង្អន្តរគរេឆតដេនតេមនុស្សាឧជាយន្តេកយន្តេវិបាចេនតេកថាហេនិមសមនាសក្យពតិយាសសិទ្ធកំបតតោវណង្អន្តរគរេឆតដេសន្តេសយថាបេតិហីគៀមភូគិណោតេអសោសង្ខោវិខោទេសាងមនុស្សានាងឧជាយន្តានាងកយន្តានាងវិបាចេចេតនាយេតេវិខោអបច្ឆាពេតេឧជាយន្តេកយន្តេវិបាចេតេកថាហេតិយមវិខោសសតកំបតធោវណង្អន្តរគរេឆតិសន្តិតេពេបច្ចង្គរភិគវេវិខោសសតកំបតធោវណង្អន្តរគរេឆតិនតិតេបច្ចង្គភគវេតេវិការហេពុទ្ធោភគវេកថាហេតិយមតេភិគវេមោកពុរិសាសសតកំបតធោវណង្អន្តរគរេឆតិសន្តិនេតានភិក្ខុវេអបសន្នានังវេបសាទិយបសន្នានังវេភេយោភេវេយេបេឯវញ្ញបណភិក្ខុវេអិមសិកាបតំឧទ្ទសយថាណសសតកំបតតោវណង្អន្តរគរេចតិសមេតសិកាករនិយាណសសតកំបតតោវណង្អន្តរគរេចតិតពំយោអនតរិយំបណ្ឌិតសសតកំបតតោវណង្អន្តរគរេចតិតេអបតិតុគដសៈអនបតិអសង្ខេចៈអរតិយាអជានន្តសកលានសអុត្តរត្វាវៀបន្ទត្វាវៀបដកហេវៀនិហរត្វាចតេតេអវទិសោឧបតកាសៈអតិកមកាសាតេសម័យនោះឯព្រះពុទ្ធមានរាជការគង់នៅក្នុងពេសកលាវ័នព្រៃស្មោជាទីអអភ័យដល់សត្វមរឹកទៀបក្រុងសុងសមារគិរៈក្នុងដែនភក្កសម័យនោះឯងពួកវិខនៅលើកោកណតៈប្រាសាទប្រាសាទមានសន្តានដូចផ្កាឈូកចាក់ទឹកដែលលៀងបាទាំងក្របបាយនៅក្នុងចន្លោះផ្ទះមនុស្សទាំងឡាយក៏ពោលទោសតេះដៀលបន្ទោសបង្អាបថាពួកសំណយសៈជាបុត្រមិនសមបើនឹងហ៊ានចាក់ទឹកដែលលៀងបាទាំងក្របបាយនៅក្នុងចន្លោះផ្ទះសោះដូចជាពួកកុហកដែលបរិភោគកាមគុណសោះវិខុទាំងឡាយបានលើមនុស្សទាំងឡាយនោះពោលទោសតេះដៀលបន្ទោសបង្អាបហើយវិខុទាំងឡាយណាមានសេចក្តីប្រាថ្នាតិចលៈវិខុទាំងនោះក៏ពោលទោសតេះដៀលបន្ទោសបង្អាបថាវិខុទាំងឡាយមិនសមបើហ៊ានចាក់ទឹកដែលលៀងបាទាំងក្របបាយទៅក្នុងចន្លោះផ្ទះសោះលោកប្រដមានឧបភិទ្រង់ត្រាស់សួរថាមនីវិខុទាំងឡាយបានលឿនថាវិខុទាំងឡាយចាក់ទឹកលៀងបាទទាំងក្របបាយទៅក្នុងចន្លោះផ្ទះប៉ុន្មានឬវិខុទាំងនោះក្រាបទូលថាសូមទ្រង់ប្រមេតាប្រោះប៉ុន្មានព្រះពុទ្ធជាម្ចាស់ដ៏មានឧបភិទ្រង់បន្ទោសថាមនីវិខុទាំងឡាយមោឃៈបុរសទាំងនោះមិនសមបើនឹងហ៊ានចាក់ទឹកលៀងបាទទាំងក្របបាយទៅក្នុងចន្លោះផ្ទះសោះមនីវិខុទាំងឡាយអំពើនេះមិនបានដឹកនាំពួកជនដែលមិនទាន់ជ្រះថ្លាឲ្យជ្រះថ្លាឡើងឬពួកជនដែលជ្រះថ្លាហើយឲ្យកាន់តែជ្រះថ្លាឡើងទេលោកមនីវិខុទាំងឡាយអ្នកទាំងឡាយក៏បីសំដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាវិខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាឯងនឹងមិនចាក់ទឹកលៀងបាទទាំងក្របបាយទៅក្នុងចន្លោះផ្ទះវិខុមិនត្រូវចាក់ទឹកលៀងបាទទាំងក្របបាយទៅក្នុងចន្លោះផ្ទះទេវិខុណាអាស្រ័យសេចក្តីមិនអើពើចាក់ទឹកលៀងបាទទាំងក្របបាយទៅក្នុងចន្លោះផ្ទះត្រូវអាបត្តិទុកតវិរៈដែលមិនត្រូវអាបត្តិក្នុងសិក្ខាបទនេះមាន8យ៉ាងគឺវិខុ
ខុមិនខ្លែងមួយវិខុមិនមានស្មារតីមួយវិខុមិនដឹងខ្លួនមួយវិខុមានជំនឿមួយវិខុប្រមូលគ្រាប់បាយមកផ្ដុំគ្នាហើយសម្រិតចោលទៅទឹកក្តីវិខុជបាច់គ្រាប់បាយឲ្យរលាយជាទឹកហើយចាក់ចោលទាំងអស់ក្តីវិខុចាក់ទឹកលាងបាត់ទាំងគ្រាប់បាយទៅក្នុងភេជ្ជៈកន្តោក្តីវិខុនាំយកទឹកលាងបាត់ទាំងគ្រាប់បាយទៅចាក់ចោលក្រៅក្តីមួយវិខុមានសេចក្តីអន្តរាយមួយវិខុឈួតមួយនិងវិខុដើមបញ្ញត្តិមួយ។